មេដឹកន in ាំកូរ៉ BTS េខាងជើងក៏ប្រជុំបកដើម្បីកែលំអសេដ្ឋកិច្ចចំពេលមានការប្រួយបារំអំពីគង្វះស្បៀងមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនបានចាប់ផ្តើមកិច្ចប្រជុំមន្ត្រីបកកាន់អំណាចដើម្បីពិភាក្សាអំពីការកែលំអសេដ្ឋកិច្ចនិងវិស័យកសិកម្មរបស់ប្រទេសនេះគណៈដែលមានការប័យខ្លាចនៃគង្វះស្បៀងអាហារនិងវិបត្តិមនុស្សធម៌ការឡើងកាន់តែខ្លាំង នេះបតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍នៅថ្ងៃច័ន្ទទី27ខែកុម្ភៈនេះទីភ្នាក់ងារសារព័ត៌មានរដ្ឋ KCNA បានរាយការណ៍ថាលោកគឹមបានត្រួតពិនិត្យកិច្ចប្រជុំពេញអង្គលើកទី7នៃគណៈកម្មាធិការមជ្ឈមទី8នៃបកពលកកូរ៉េកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះគណៈដឹកខ្លួនបានពិនិត្យនៅគម្រោងអភិវឌ្ឍជនបទ KNA ប tha, ានបន្តថានៅថ្ងៃដំបូងនៃកិច្ចប្រជុំនេះសមាជិកបាក់បានអនុម័តលើរបៀបវារៈក្នុងអង្គប្រជុំគណៈពេលដែលផ្ដល់នូវព័ត៌មានលម្អិតមួយចំនួននៅក្នុងសេចក្តីប្រកាសស្ដីអំពីកិច្ចប្រជុំនេះ KNA បានលើកឡើងថាវាជាកិច្ចការសំខាន់និងបន្តបំផុត ក្នុងការបង្កើតយុទ្ធសាស្ត្រត្រឹមត្រូវសម្រាប់ការអភិវឌ្ឍវិស័យកសិកម្មទន្ទឹមនឹងនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ថាមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនបានគៀកកកម្មគណៈវ័យខ្មែរដើម្បីចាប់ផ្តើមគម្រោងលំនៅឋានថ្មីមួយនៅទីក្រុងព្យុងយ៉ាងខណៈដែលលោកជំរួយឲ្យមាននៅផ្នែកកសាងផ្ទះចំនួន50000ខ្នងនៅក្នុងយុទ្ធនីយ៍បទប្បីជាសេដ្ឋកិច្ចរបស់ប្រទេសកំពុងជួបក្នុងការល្បាក់កាន់តែខ្លាំងក៏ដោយទីភ្នាក់ងារសារព័ត៌មាន KNA ផ្សព្វផ្សាយបានរាយការណ៍ថាលោកគីម ចូលរួមពិធីបើកការដ្ឋានសាំងសុងកម្ពុជាសាំងសុងនៅក្នុងសង្កាត់សូពូ កាលពីថ្ងៃសៅរ៍ជាមួយនឹងគណៈកម្មការវេိတ်ខ្មែងរបពន្យកាលពីឆ្នាំ2021លោកគឹមបានបញ្ជាលើផែនការសាងសង់ផ្ទះថ្មីចំនួន50000ខ្នងនៅក្នុងទីក្រុងភ្នំពេញយ៉ាងនៅឆ្នាំ2025ហើយប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ពីការបញ្ជាក់ការសាងសង់ផ្ទះល្វែងថ្មីចំនួន10000ខ្នងដំឡើងកាលពីឆ្នាំមុនរួមទាំងអគារកំពស់80ជាន់ផងដែរលោកគឹមបានលើកថានៅក្នុងសង្កាត់សូពូលោកមានបំណងចង់បង្កើតប្លុកមួយដែលមានផ្ទះប្រហែល4100ខ្នងបន្ថែមពីលើអគារអផាត តាមមិនថ្មីចំនួន10000កន្លែងដោយបន្ថែមថាយុវជនចំនួន14000នាក់បានសមាជិកចូលរួមនៅក្នុងគម្រោងនេះលោកកបបានបន្ថែមទៀតថាគម្រោងលំនៅឋានថ្មីនេះនឹងបង្ហាញពីមោទនភាពមួយផ្សេងទៀតនៅក្នុងប្រវត្តិសាស្ត្រនៃចលនាយុវជននិងជានិមិត្តរូបនៃបដិវត្តសង្គមនិយមរបស់ប្រទេសក្នុងការតស៊ូនយោបាយលោកបានកត់សម្គាល់យ៉ាងដូចនេះថាស្ថាបត្យកម្មទាំងនេះនឹងបង្ហាញពីស្ថានភាពរបស់ប្រទេសជាតិរបស់យើងក្នុងការអភិវឌ្ឍយ៉ាងឆាប់រហ័ស វានឹងបង្រខាងយ៉ាងច្បាស់ដល់ពិភពលោកពីរបៀបដែលចលនានិងការតស៊ូរបស់យើងកម្ពុជា rich ចម្រើននឹងលូតលាស់កាន់តែខ្លាំងឡើងបើទោះបីជាពួកយើងកំពុងតែប្រឈមមុខនឹងសម្ពាធពីបរទេសក៏ដោយ កូរ៉េខាងត្បូងបានលើកឡើងនៅខែនេះថាស្ថានភាពស្បៀងអាហាររបស់កូរ៉េខាងជើងហាក់ដូចជាកាន់តែយ៉ាប់យ៉ឺនឡើងខណៈក្រមមន្ត្រីនៅទីក្រុងសេអ៊ូលបានចង្អុលទៅកិច្ចប្រជុំនេះថាជាការទទួលស្គាល់ជាក់ស្តែងនៃគង្វាក់ខាតធ្ងន់ធ្ងរកាលពីខែមុនកម្មវិធី38ណឺតគ្រប់គ្រងដោយសរដ្ឋអាមេរិកធ្វើឡើងដើម្បីតាមដានប្រទីកូរ៉េខាងជើង បានកត់សម្គាល់ក្នុងរបាយការណ៍មួយថាភាពអាចរົບបាននៃស្បៀងអាហារទំនោនជាបានធ្លាក់ចុះមកនៅក្រោមកម្រិតអបៈបរមាដោយសារកំណើននៃតម្រូវការរបស់មនុស្សនឹងអាចបណ្ដាលឲ្យមានអសន្តិសុខស្បៀងដោយអាក្រក់បំផុតចាប់តាំងពីគ្រោះទូររភឹកនៃទូស្វ័តឆ្នាំ1990ប្រទេសកូរ៉េខាងជើងស្ថិតនឹងក្រោមការដាក់ទណ្ឌកម្មអន្តរជាតិយ៉ាងតឹងរ៉ឹងលើកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលប្លោងរបស់ខ្លួននៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះ ពាណិជ្ជកម្មតាមព្រំដែនស្ទើរតែទាំងអស់ត្រូវបានជាប់គាំងដោយការបិទព្រំដែននៅក្នុងគំរុំដំណងការពីការរីត្បាតនៃជំងឺកូវីដ19